បាទសូមគោរពជម្រាបសួរអស់លោកលោកស្រីប្រជាកសិករទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់បាទអញ្ចឹងនៅក្នុងថ្ងៃនេះសប្តាហ៍នេះបាទជួបជាមួយខ្ញុំបាទសវណ្ណរិទ្ធម្ដងទៀតហើយបាទដែលនៅក្នុងនីតិកសិកម្មផលិតផលខ្មែរដើម្បីកសិករខ្មែរបាទអញ្ចឹងនៅក្នុងថ្ងៃនេះបាទខ្ញុំនឹងបន្តពីវគ្គមុនដែលខ្ញុំបានជម្រាបជូនហើយថាពាក់ព័ន្ធជាមួយនឹងដំណាំមាសឬក៏ដំណាំទុរេនបាទដែលវាមានបញ្ហាបាទដូចជានៅក្នុងខេត្តកំពតក្តីនៅក្នុងខេត្តកោះកុងនៅក្នុងខេត្តកំពង់ចាមឬក៏សូម្បីតែខេត្តត្បូងឃ្មុំបាទរតនគិរីមណ្ឌលគិរីដែលមានបញ្ហាពាក់ព័ន្ធជាមួយនឹងដំណាំទុរេនបាទដែលវាមានការរលាករលួយឬសដែលខ្ញុំជម្រាបជូនវាពាក់ព័ន្ធជាមួយនឹងរោគដែលមានរោគផ្សិតបាទពីរប្រភេទដែលវាជាពពកមេរោគដែលកាចសាហាវបាទដែលវាអាចសម្លាប់ដំណាំទុរេនរបស់យើងមិនថាអាយុបាទវាមួយឆ្នាំពីរឆ្នាំឬក៏10ឆ្នាំ20ឆ្នាំទៅទៀតបាទអញ្ចឹងវាអាស្រ័យទៅលើការទប់ស្កាត់និងការការពារនេះហើយប៉ុន្តែនៅក្នុងថ្ងៃនេះខ្ញុំចង់ជម្រាបជូនពាក់ព័ន្ធបាទជាមួយនឹងពពកសត្វល្អិតចង្រៃម្ដងបាទដែលប្រជាកសិកររបស់យើងខ្លះលោកគិតថាឯក្រៅពីពពកមេរោគទាំងអស់ហ្នឹងតើវានៅមានអ្វីដែលជាសត្រូវបាទនៃដំណាំទុរេនទៀតដែលវាតែងតែបំផ្លាញបាទដំណាំទុរេននឹងឲ្យងាប់បំផ្លាញឲ្យដំណាំទុរេននឹងវាក្រិនមិនលូតលាស់វាបាទមានការវិវត្តនឹងមិនពេញលេញបាទអញ្ចឹងដំណាំបាទទុរេនរបស់យើងគឺជាដំណាំដែលយើងហៅថាប្រភេទដំណាំសាច់ផ្អែមអញ្ចឹងសត្រូវចំពោះសត្វល្អិតបាទដែលវាបំផ្លាញធ្វើឲ្យទុរេនរបស់យើងវាអាចងាប់ទៅតាមមែកឬក៏វាស៊ីគល់នេះបាទទី1បើសិនជាយើងបាទក៏លេខមើលទៅសត្រូវដ៏ធំរបស់វាគឺប្រភេទគេហៅថាពពួកដួងនេះឯងបាទអញ្ចឹងពពួកដួងនេះហើយគឺជាប្រភេទពពួកដង្កូវដែលជាសត្រូវដ៏ធំបំផុតសម្រាប់ដំណាំទុរេននេះដែរដែលវាអាចចោះស៊ីសាច់បាទខាងក្នុងនៃដំណាំទុរេនរបស់យើងនឹងគឺបើសិនជាវាស៊ីនឹងគល់គឺធ្វើឲ្យទុរេនរបស់យើងក៏មានបញ្ហាអញ្ចឹងរាល់ការចោះបំផ្លាញស៊ីមិនថានៅតាមគល់ឬក៏នៅតាមពាក់កណ្ដាលដើមឬក៏នៅចុងអញ្ចឹងកាលណាបើសិនជាមានការចោះស៊ីបំផ្លាញហើយគឺវាធ្វើឲ្យដំណាំទុរេនហ្នឹងគឺបាទបានន័យថាវាមានស្នាមរបួសហើយអញ្ចឹងកាលណាបើសិនជាមានស្នាមរបួសហើយវាប្រកាសណាស់បាទមិនមែនមានតែបាទពពួកដួងតែប្រមុខទេវានឹងមានពពួកបាក់តេរីអាក្រក់ផ្សេងផ្សេងដែលវាចូលទៅបំផ្លាញបន្ថែមបាទទៅក្នុងភ្នាសកោសិកានៃសាច់បាទខាងក្នុងនេះដើមទុរេនរបស់យើងទី1ទី2ពាក់ព័ន្ធជាមួយនឹងការបំផ្លាញទៅលើបាទសัญลักษณ์ឬក៏ត្រួយខ្ចីនៃទុរេននេះអញ្ចឹងនៅក្នុងរដូវកាលបាទដូចជានៅក្នុងខែ10បាទចុងខែ9ខែ10នេះគឺទុរេននឹងលាស់ត្រួយសារជាថ្មីបាទហើយលាស់នៅក្នុងពេលហ្នឹងគឺមានការកកពុំការបាទមកដែរអញ្ចឹងនៅពេលដែលស្លឹកទុរេនខ្លះបាទស្លឹកខ្ចីថ្មីត្រួយខ្ចីថ្មីនេះសត្រូវបាទដែលវាបំផ្លាញទៅលើសលឹកដែលយើងសង្កេតឃើញភាកច្រើនទី1គេហៅថាពពួកបាទដួងចក្រច័ន្ទបាទដែលវាស៊ីបំផ្លាញទៅលើសលឹកទី2គឺយើងហៅថាប្រភេទបាទគេហៅថាពពួកបាទក្រាមនចែអញ្ចឹងក្រាមនចែនេះខ្ញុំឃើញកសិកររបស់យើងគឺលោកធ្លាប់បាទជួបប្រទេសហើយអញ្ចឹងមិនថានៅក្នុងខេត្តកពតទេមិនថានៅក្នុងខេត្តកោះកុងមិនថានៅក្នុងខេត្តកំពង់ចាមឬក៏ត្បូងឃ្មុំទេពីព្រោះតែងតែបាទជួបប្រទេសនៅប្រភេទគេហៅថាក្រាបាទមន់ចៃនេះដែលវាមានរោមសរសៃសសហើយចលរណារបស់វាគឺយឺតបាទនៅពេលដែលវាបំផ្លាញទៅលើផ្ទៃសិលឹកបាទខ្ចីឬក៏ត្រួយខ្ចីនៃសិលឹកទូរៀនរបស់យើងអញ្ចឹងបាទសត្វល្អិតទាំងពីរប្រភេទនេះគឺវាតែងតែរាតត្បាតជារឿយៗដែលយើងជួបប្រទេសជាញឹកញាប់បាទ
ក៏ប៉ុន្តែសម្រាប់ប្រជាកសិកររបស់យើងបើសិនជាបាទយើងប្រៀបធៀបថាការបំផ្លាញទៅលើសិលឹកហើយនឹងការបំផ្លាញទៅលើឫសនឹងគល់នេះគឺបាទពាក់ព័ន្ធជាមួយនឹងឫសនឹងគល់នឹងគឺធនធានទី1គឺសត្រូវដ៏ធំបំផុតគឺដង្កូវដួងដែលយើងហៅថាដួងស៊ីដើមទរេនស៊ីគល់ទរេនមួយទៀតយើងកុំភ្លេចនឹងពពួកនេម៉ាតូតដែលវាជាសត្រូវដែលធំបំផុតហើយក៏ជាសត្រូវដែលយើងពិបាកនឹងរកថ្នាំយកមកព្យាបាលអានោះគេហៅថាពពួកជន្លេនអំបោះឬក៏ដង្កូវអំបោះដែលជាប្រភេទពពួកនេម៉ាតូតបាទអាហ្នឹងគឺវាអាចធ្វើឲ្យដំណាំទូរ៉េនកើតរោគម្យ៉ាងដែលយើងហៅថាឃ្លុងឫសឬក៏រោគពកឫសនៅពេលដែលបច្ចេកកសិកម្មរបស់យើងបាទលោកមិនបានសម្អាតដីឲ្យល្អណាយើងប្រើប្រាស់កបោឬក៏ពពួកម្សៅជីផ្សះផ្សេងផ្សេងដែលវាមានអត្ថប្រយោជន៍សម្រាប់ជួយទៅដល់ដីនៅពេលដែលសំណើមបាទនៃដីហ្នឹងកើនឡើងលើសពី 50% ទាំងអស់ហ្នឹងឯងណាអញ្ចឹងពពួកនេម៉ាតូតដែលយើងហៅថាជន្លេនអំបោះឬក៏ដង្កូវអំបោះនេះឯងគឺជាសត្រូវមួយដ៏ធំបាទដែលវាអាចលើសពីដង្កូវដួងទៅទៀតពីព្រោះថាហ្នឹងវាចោះចូលទៅបំផ្លាញនៅក្នុងប្រព័ន្ធឫសទូរ៉េនរបស់យើងអញ្ចឹងនៅពេលដែលវាចោះចូលទៅហើយគឺបានន័យថាវាធ្វើស្រូបជញ្ជក់យកសារធាតុចិញ្ចឹមផ្សេងៗដែលឫសស្រូបយកមកហើយហើយវាថែមទាំងបបបាទគេហៅថាពងដែលនៅក្នុងបាទប្រព័ន្ធឫសនៃដំណាំទូរ៉េនយើងតែម្ដងអញ្ចឹងវាធ្វើឲ្យឫសទូរ៉េនរបស់យើងបាទនៅពេលដែលមានការបំផ្លាញយើងនឹងសង្កេតឃើញនៅពេលដែលយើងជីកឫសទូរ៉េនយកមកមើលបាទយើងសង្កេតឃើញថាមានរុនស្នាមរុនក្រហមក្រហមតូចតូចប្រហែលជាប៉ុនចុងមួយជ្រុលបាទអញ្ចឹងក្រោយពីពេលដែលវាបំផ្លាញទៅរួចហើយគឺប្រព័ន្ធឫសនឹងចាប់ផ្ដើមពកដូចជាកើតឃ្លុងអញ្ចឹងបាទអានឹងគឺអាការៈនៃពពួកនេម៉ាតូតឬក៏យើងហៅថាពពួកជន្លេនអំបោះណាឬក៏ដង្កូវអំបោះនឹងឯងវាមិនមែនជាពពួកជលេនដែលវាមានអត្ថប្រយោជន៍ដែលធ្វើឲ្យដីធូរផុសហ្នឹងអានោះគេហៅថាជលេនដែលជាអត្ថប្រយោជន៍ដល់ដីបាទអាហ្នឹងអញ្ចឹងបើសិនជាបើមានការបំផ្លាញចេញអំពីពពួកនេម៉ាតូតនេះអញ្ចឹងវានឹងធ្វើឲ្យត្រួយទូរ៉េនផ្នែកខាងលើខាងចុងចាប់ផ្ដើមបាក់រួញឬក៏ស្វិតបាទហើយវានឹងចាប់ផ្ដើមងាប់ពីចុងត្រួយមកតែម្ដងអញ្ចឹងយូរទៅវានឹងអាចធ្វើឲ្យទូរ៉េនរបស់យើងជ្រុះបាទស្លឹកម្ដងមួយម្ដងមួយរហូតទាល់តែអស់តែម្ដងអានេះគឺអាការៈបាទនៃពពួកសត្វល្អិតចង្រៃដែលវាអាចបំផ្លាញបាទអានឹងវាមិនចាញ់នឹងពពួកមេរោគផ្សិត Phytophthora ឬក៏ពពួកបាទផ្សិតស៊ីជំពូទាំងអស់ទាំងពីរមុខនឹងទេបាទអញ្ចឹងអានេះគឺជាពពួកសត្វល្អិតមួយដែលវាមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរសម្រាប់ដំណាំទូរ៉េនឬក៏បាទដំណាំផ្សេងផ្សេងបើសិនជាយើងមិនបានទប់ស្កាត់នឹងការពារឲ្យល្អទេគឺប្រជាកសិកររបស់យើងលោកប្រកាសជាជួបនឹងបញ្ហាទាំងអស់ហ្នឹងបាទហើយសម្រាប់ក្នុងនាមខ្ញុំបាទជាអ្នកបច្ចេកទេសមួយរូបខ្ញុំគ្រាន់តែផ្ដល់យោបល់ជូនទៅដល់ប្រជាកសិកររបស់យើងបើសិនជាយើងដឹងថាតំបន់របស់យើងមានការរាតត្បាតជាមួយនឹងពពួកមេរោគផ្សិតក្តីឬក៏ជាមួយនឹងពពួកសត្វល្អិតចង្រៃដូចជាក្រុមនេម៉ាតូតដែលយើងហៅថាជន្លេនអំបោះឬក៏ដង្កូវអំបោះហ្នឹងគឺប្រជាកសិកររបស់យើងលោកគួរតែរកអ្នកជំនាញណាមួយឬក៏រកផលិតផលដែលវាមានដល់អត្ថប្រយោជន៍ក្នុងការកម្ចាត់ទៅលើពពួកមេរោគផ្សិតឬក៏បាទដង្កូវអំបោះហ្នឹងភ្លាមដើម្បីទុកកុំឲ្យវារីករាលដាលនៅក្នុងចំការទុរេនរបស់យើងបាទវាបើសិនជាវាកើតឡើងហើយពេលខ្លះប្រជាកសិករយើងលោកអត់ដឹងបាទពេលដែលវាងាប់ហើយគឺលោកទុកចោលបាទជាក់ស្ដែងដូចខ្ញុំចុះទៅខាងខេត្តកំពង់ចាមបាទខេត្តកំពង់ចាមបាទដោយប្រជាកសិកររបស់យើងគឺលោកឃើញដំណាំទុរេនហ្នឹងបាទអាយុវាប្រហែលជា15ឆ្នាំហើយហើយវាងាប់ទៅហើយ
បាទយើងមិនអាចកែកុនវាក៏ប៉ុន្តែយើងមិនបាត់គោះវាចោលយើងទុកឲ្យវានៅក្នុងដីហ្នឹងអញ្ចឹងអពពុះមេរូបសិតទាំងអស់ហ្នឹងវាទៅបំផ្លាញម្ដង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 មិនថែមទៀតនៅក្នុងចំការតែមួយហ្នឹងឯងអញ្ចឹងហើយទាំងអស់ហ្នឹងគឺខ្ញុំជម្រាបជូនថាមិនអាចទុកវាបានទេនៅពេលដែលដើមរបស់វាងាប់ហើយកសិករយើងលោកអាចគោះជីកវាយកទៅដុតចោលជាបន្តមិនអាចទុកបាននៅក្នុងចំការរបស់យើងបន្តទៅទៀតទេហើយបរិវេណដីដែលវាងាប់ហ្នឹងគឺយើងត្រូវតែភ្ជួរដីជ្រួយដីហាលដីចោលហើយប្រើកបោកសិកម្មទោះបីជាកបោកសិកម្មបាទវាមិនមានប្រសិទ្ធភាពក្នុងការកម្ចាត់បាទទៅលើបាទពពុះមានរੂកខ្លាំងទាំងអស់ក៏ប៉ុន្តែអត្ថប្រយោជន៍របស់វាទី1គឺវាជួយធ្វើឲ្យដីមានលំនឹងតុល្យភាពនៃអាស៊ីតបាស់នៃដីបាទន័យថាបើសិនជាដីចំណុចហ្នឹងដែលជាប្រភេទដីដែលមានកំណើតអាស៊ីតបាទដល់កំណើតអាស៊ីតចុះដាក់ទៀតហើយធ្វើឲ្យដីនឹងជួវាជាជំរកមួយបាទវាជាជំរកមួយសម្រាប់ពពួកនេម៉ាតូតទាំងអស់ហ្នឹងវាសំងំពងហើយវាបាទសំងំរស់នៅជាជំរកដ៏ល្អរបស់វាអញ្ចឹងកាលណាបើសិនជាយើងធ្វើឲ្យដីហ្នឹងវាមានលំនឹងនៃអាស៊ីតបាស់ហ្នឹងគឺសំស្របនេះអញ្ចឹងពពួកសត្វល្អិតចង្រៃឬក៏ពពួកមានរូបសត្វទាំងអស់ហ្នឹងវាមិនសូវមកនៅទេបាទបានន័យថាវាត្រូវការកន្លែងដែលបាទទឹកដែលមានពួកជ្រាំច្រើនសំណើមមានបាទលើសកម្រិតបាទវាមិនត្រូវការដីដែលមានអុកស៊ីហ្សែនល្អបាទដីដែលទទួលបាននៅពលឺថ្ងៃគ្រប់គ្រាន់គឺវាអត់ចូលចិត្តនៅទេអញ្ចឹងវាខុសពីពពួកបាក់តេរីដែលល្អអញ្ចឹងអាទាំងអស់នឹងហើយវាជាវិធីសាស្ត្របាទមួយដែលខ្ញុំចង់ឲ្យប្រជាកសិកររបស់យើងគឺលោកបាទត្រៀមចាត់ការនិងទប់ស្កាត់ទុកជាមុនវាប្រសើរជាងការយើងព្យាបាលពីព្រោះថាវានឹងធ្វើឲ្យកសិករយើងលោកចំណាយដើមទុនតិចណាស់អញ្ចឹងនៅក្នុងវគ្គនេះខ្ញុំបានជម្រាបជូនពាក់ព័ន្ធជាមួយនឹងសត្វល្អិតចង្រៃបាទដែលវាបំផ្លាញទៅលើសិលឹកក្តីឬក៏បំផ្លាញទៅលើឫសគល់ដើមក្តីអញ្ចឹងរាល់បញ្ហាទាំងអស់ដែលវាកើតមានវាសុទ្ធសឹងតែមានវិធីសាស្ត្រសម្រាប់ទប់ស្កាត់នឹងការពៀបាទហើយសម្រាប់វគ្គក្រោយក្រោយខ្ញុំនឹងជម្រាបជូនបាទពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ទៅលើប្រភេទថ្នាំបាទសម្រាប់កម្ចាត់ឬក៏ព្យាបាលទៅលើពពុះបាទមេរោគផ្សិតឬក៏ពពុះសត្វល្អិតចង្រៃទាំងអស់នោះបាទហើយនៅក្នុងពេលនេះបាទដោយសារពេលវេលាមានកំណត់រូបខ្ញុំបាទក៏សូមអរគុណហើយក៏សូមថ្លែងអំណរគុណចំពោះការតាមដានរាល់ clip វីដេអូខ្លីៗនៃក្រុមហ៊ុនជីធម្មជាតិបាទដីមាសភ្នំពេញរបស់យើងដែលមានរូបខ្ញុំបាទបាទរងចាំបាទជួយផ្ដល់ប្រឹក្សាយោបល់ជូនទៅដល់ប្រជាកសិកររបស់យើងដែលលោកមានបញ្ហាផ្សេងផ្សេងអញ្ចឹងមិនថាកសិកររបស់យើងលោកប្រើប្រាស់ផលិតផលអ្វីទេបាទក៏ប៉ុន្តែរាល់កង្វល់រាល់បញ្ហាទាំងអស់គឺលោកអាចបាទប្រឹក្សាយោបល់ជាមួយនឹងក្រុមការងារបច្ចេកទេសនីតិធម្មជាតិដែលមានភ្នំពេញរបស់យើងបានដែលមានវត្តមានខ្ញុំបាទបាទសូសវណ្ណរិទ្ធនឹងក្រុមការងារបច្ចេកទេសផ្សេងទៀតចាំជួយទៅដល់ប្រជាកសិកររបស់យើងបាទសម្រាប់ថ្ងៃនេះបាទរូបខ្ញុំបាទក៏សូមជូនពរទៅដល់ប្រជាកសិកររបស់យើងទាំងអស់ក៏ដូចជាអស់លោកលោកស្រីសូមឲ្យលោកមានសុខភាពល្អសូមឲ្យលោកទទួលជោគជ័យគ្រប់ភារកិច្ចបាទសូមអរគុណសូមជម្រាបលា